ទស្សនិកជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងអញ្ជើញទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ានាថ្ងៃទី7ទី8ខែមករាឆ្នាំ2023ខាងមុខតបតាមការអញ្ជើញរបស់ប្រធានក្រុមប្រឹក្សារដ្ឋនិងជានាយករដ្ឋមន្ត្រីនៃប្រទេសមីយ៉ាន់ម៉ាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងអញ្ជើញទៅទស្សនកិច្ចនៅមីយ៉ាន់ម៉ានៅដើមខែមករាឆ្នាំ2023តបតាមការអញ្ជើញរបស់ប្រធានក្រុមប្រឹក្សារដ្ឋនិងជានាយករដ្ឋមន្ត្រីរបស់មីយ៉ាន់ម៉ាលិខិតអញ្ជើញរបស់សម្តេចតេជោហ៊ុនសែនបំពេញទស្សនកិច្ចនៅមីយ៉ាន់ម៉ារបស់ប្រធានក្រុមប្រឹក្សារដ្ឋនិងជានាយករដ្ឋមន្ត្រីរបស់មីយ៉ាន់ម៉ាត្រូវបានលោកវុនម៉ោងលីនរដ្ឋមន្ត្រីការបរទេសម
ោកអៀងសុផាឡែតជំនួយការសម្ដេចនាយកហ៊ុនសែនបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងជំនួបនេះថាសម្ដេចនាយកហ៊ុនសែនបានទទួលយកការអញ្ជើញនេះហើយហើយសម្ដេចនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅថ្ងៃទី7ដល់ថ្ងៃទី8ខែមករាឆ្នាំ2022ខាងមុខបើតាមលោកអៀងសុផាឡែតនៅក្នុងជំនួបដ៏មានសារៈសំខាន់នៅព្រឹកនេះសម្ដេចនាយកហ៊ុនសែននិងលោករដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាបានពិភាក្សាផ្ដោតជាសំខាន់ទៅលើការពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីហើយក៏បានពិភាក្សាទៅលើបញ្ហារបស់អាស៊ានបញ្ហាអាស៊ានគឺពិភាក្សាទៅលើការស្វែងរកមធ្យោបាយធ្វើឲ្យអាស៊ានមានកិច្ចសហប្រតិបត្តិការនិងសាមគ្គីភាពល្អឡើងវិញសូមបញ្ជាក់ផងដែរថាលោកវុនម៉ងលីនរដ្ឋមន្ត្រីការបរទេសរបស់មីយ៉ាន់ម៉ាបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី6ខែធ្នូដំណើរទស្សនកិច្ចតបតាមការអញ្ជើញរបស់កម្ពុជានៅក្នុងគោលដៅសំខាន់លើការរិះរកនៅដំណោះស្រាយពាក់ព័ន្ធទៅនឹងអាស៊ានឆ្នាំ2022គឺជាឆ្នាំដែលកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរបស់អាស៊ានហើយសម្ដេចនាយកហ៊ុនសែននៅក្នុងនាមជាប្រធានអាស៊ានបានដាក់ចេញនូវគោលដៅពង្រឹងកិច្ចសហប្រតិបត្តិការអាស៊ានឡើងវិញជាពិសេសគឺចង់ឃើញសមាជិកភាពរបស់មីយ៉ាន់ម៉ានៅក្នុងកិច្ចប្រជុំដ៏មានសារៈសំខាន់នៅក្នុងតំបន់មួយនេះខណៈកិច្ចប្រជុំរបស់អាស៊ាននៅឆ្នាំ2021មិនមានវត្តមានមីយ៉ាន់ម៉ានោះឡើយសម្ដេចនាយកហ៊ុនសែននៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវជាតិលេខ11នៅខេត្តព្រៃវែងនាថ្ងៃទី6ខែធ្នូឆ្នាំ2021បានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់សម្ដេចទៅកាន់ប្រទេសមីយ៉ាន់ម៉ាគឺនឹងមានកិច្ចពិភាក្សាជាមួយនឹងមេដឹកនាំមីយ៉ាន់ម៉ាដើម្បីស្វែងរកគន្លឹះឲ្យអាស៊ានមានសមាជិកគ្រប់ចំនួននៅក្នុងកិច្ចប្រជុំឡើងវិញសម្ដេចនាយកហ៊ុនសែនបានថ្លែងថាអាស៊ានមិនគួរបែកបាក់ព្រោះតែប្រទេសដទៃនោះឡើយដូចនេះការពង្រឹងអាស៊ានឡើងវិញគឺជាកិច្ចការដ៏ចាំបាច់នៅពេលកម្ពុជាធ្វើជាម្ចាស់ផ្ទះអាស៊ាននៅឆ្នាំ2022បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ